សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ Channel Marie CL ដោយតទៅពេជ្រវតីសារាវ៉ាឌីបងហាញអារម្មណ៍រំភើបខ្លាំងមានកិត្តិយសដើមមុខក្បួនដង្ហែអត្តពលិកប្រតិភូកីឡាកម្ពុជាថ្ងៃព្រឹត្តិការបាល់ប្រតិការប្រកួតកីឡាអាស៊ីអាគ្នេលើកទី32និងអាស៊ានប៉ារ៉ាហ្គេមលើកទី12ឆ្នាំ2023បានប្រារព្ធបើកជាផ្លូវការនៅថ្ងៃទី5ខែឧសភាឆ្នាំ2023យ៉ាងមហោរិនអធិកអធំប្រកាសដោយមោទនភាពជាតិនៅក្នុងពហុកីឡាធានជាតិ មរណដកដេចោក្រោមអដ្ឋបដិភិបដល់ក្បុងស្ពួរសំដេចអក្សេនាខបដិដេចោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសំដេចកិត្តិបណ្ឌិតប៊ុនរនីហ៊ុនសែនអមដោយវត្តមានថ្នាក់ដឹកនាំមន្ត្រីរាជការ២គ្រប់ក្រសួងស្ថាប័នភញូវកិត្តិយសជាតិអន្តរជាតិអ្នកសាព័រមីនក្នុងនិងក្រៅប្រទេសព្រមទាំងបងប្អូនប្រជាពលរដ្ឋសរុបប្រមាណ60000នាក់កម្ពុជាគឺជាម្ចាស់ផ្ទះស៊ីហ្គេមលើកដំបូងក្នុងប្រវត្តិសាស្ត្រហើយវាក៏ជាប្រតិការកីឡាដ៏ធំបំផុតមិនធ្លាប់មាន នៅក្នុងប្រទេសកម្ពុជាក្នុងរយៈពេល60ឆ្នាំកន្លងមកនេះជាមួយនឹងថាវិការប្រមាណ300លានដុល្លារអាមេរិករួមទាំងការចំណាយលើការកសាងពហុកីឡដ្ឋាននិងការរៀបចំព្រឹត្តិការណ៍ប្រកួតកីឡាស៊ីហ្គេមលើកទី32នេះនឹងក្លាយទៅជាស៊ីហ្គេមដែលវិនិច្ឆ័យជាជាងគេបំផុតក្នុងប្រវត្តិសាស្ត្រហើយពិធីបາງនិងបັດព្រឹត្តិការណ៍កីឡានេះនឹងប្រព្រឹត្តទៅតាមស្តង់ដារកម្ពុជាអូឡ িম ពិកដោយបានឃើញហើយថាថ្ងៃបើកមហាព្រឹត្តិការណ៍ស៊ីហ្គេមលើកទី32និងអាស៊ានប៉ារ៉ា កាមលំដី12ថ្ងៃទី5ខែឧសភាឆ្នាំ2023នេះ Miss Grand Cambodia 2022គឺកញ្ញាពេជ្រវតីសារ៉ាវឌីតួលទូលបានកិត្តិយសដើរนําមុខក្នុងក្បួនដង្ហែអត្តពលិកប្រតិភូកញ្ញាកម្ពុជាជាមួយគ្នានេះដែរកញ្ញាពេជ្រវតីសារ៉ាវឌីបានបង្ហាញអារម្មណ៍តាមរយៈសម្ដែងនៅលើ Facebook ផ្ដល់ខ្លួនថាជាកិត្តិយសណាស់ក្នុង ការតំណាងឲ្យកម្ពុជាក្នុងពិធីដង្ហែក្បួនបើកព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32និងអាស៊ានប៉ារ៉ាហ្គេមលើកទី12ដែលជាមហាព្រឹត្តិការណ៍មួយដ៏អស្ចារ្យសម្រាប់ប្រទេសកម្ពុជាដែលបានតន្ទឹងរំចាំរយៈពេល64ឆ្នាំមកហើយក្នុងការខ្លាយជាម្ចាស់ផ្ទះនាងខ្ញុំពេជ្របតីសារាវឌី Miss Grand Cambodia 2022ពិតជាមានក្តីសមមណិស្សរីករាយណាស់ក្នុងការខ្លាយជាចំណាយមួយផ្សព្វផ្សាយបព្វធូអរិយធម៌កម្ពុជាទៅកັນឆាកអន្តរជាតិក្រោមពាក្យស្លោកកា ໃນមលបសន្តិភិមសូមជម្រាបថាពិធីបើកមហាព្រឹត្តិការស៊ីហ្គេមលើកទី32និងអាស៊ីនប៉ារ៉ាហ្គេមលើកទី12ត្រូវបានប្រកាសឡើងក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោហ៊ុនសែននិងសម្ដេចកិត្តិបណ្ឌិតបណ្ឌិតហ៊ុនសែនទូតទាំងវិមានពិភូកលាឋានជាតិមរតកដេចោពោពេញទៅដោយភ្លើងពណ៌ចម្រុះដ៏អស្ចារ្យជាប្រវត្តិសាស្ត្រសំឡេងត្រែកហោរងគៀវរបស់មហាជននិងសំឡេងតេះដៃលាន់លំព옹ប្រជាជនកម្ពុជាទូតទាំងប្រទេសប្តេជ្ញាមានក្តីរំភើប ព្រឹកព្រាយមិនអាចបំភ្លេចបាននៅព្រឹត្តិការណ៍មហាអាចារ្យនេះហើយសូមអឲ្យទាំងអស់គ្នារួមសាមគ្គីជាថ្លងមួយជាកំឡុងដល់អាចារ្យបព្វពេញតដោយសាមគ្គីភាពមិត្តភាពនិងកិច្ចសហប្រតិបត្តិការតាមរយៈការអភិវឌ្ឍវិស័យកលាក្រោមពាក្យថាកលារស់ក្នុងសន្តិភាព